យើងដឹងហើយរសើបមែនទែនកាត់ឡើងនៅឯអគ្គកុងស៊ុលរបស់អារ៉ាប៊ីសាអូឌីតនៅក្នុងទីក្រុងអ៊ីស្តាន់ប៊ុលប្រទេសទួរគីដែលនៅក្នុងនោះយើងគិតថាមានការសម្លាប់អ្នកកាសែតនៅក្នុងបាទសានទូតអគ្គកុងស៊ុលនៅក្នុងអគារអគ្គកុងស៊ុលនៅក្នុងទីក្រុងអ៊ីស្តាន់ប៊ុលតែម្ដងហើយបង្កឲ្យមាននៅការរិះគន់ជាអន្តរជាតិទៅលើរាជាណាចក្រអារ៉ាប៊ីសាអូឌីតជាការឆ្លើយតបសារាជាណាចក្រអារ៉ាប៊ីសាអូឌីតនឹងគឺបានបញ្ជាក់ថាប្រទេសខ្លួននឹងផ្ដំទោសឃាតករសម្រាប់លោកកាសូជីដែលដើម្បីលៀងខ្លួនបាទនៅក្នុងនោះអារ៉ាប៊ីសាអូឌីតបានប្រាប់ទៅអង្គការសហប្រជាជាតិនៅថ្ងៃទី5ខែវិច្ឆិកាថាខ្លួននឹងកាត់ទោសអ្នកដែលទទួលខុសត្រូវចំពោះការសម្លាប់អ្នកកាសែតចាម៉ាលកាសូជីនៅឯស្ថានកុងស៊ុលអ៊ីស្តាន់ប៊ុលហើយបានដើម្បីការពារកម្រិតត្រាសិទ្ធិមនុស្សរបស់ខ្លួនព្រោះថាទីអន្តរជាតិទាមទារឲ្យអារ៉ាប៊ីសាអូឌីតទទួលខុសត្រូវចំពោះការរៀបចំគម្រោងសម្រាប់នេះលោកអាបដាបានលោកបណ្ដាអើអាបានដែលជាប្រធានគណៈប្រតិភូរបស់រដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតបានឡើងបង្ហាញនៅរបាយការណ៍សិទ្ធិមនុស្ស5ឆ្នាំរបស់ខ្លួននៅក្នុងកិច្ចប្រជុំគណៈសិទ្ធិមនុស្សអង្គការសហប្រជាជាតិដោយក្នុងនោះគឺបានចាត់ថាអំពីមនីយឲ្យមានការស៊ើបអង្កេតឲ្យបានទុកចិត្តមួយទៅលើការសម្លាប់ដើម្បីការពារនៅការរិគុណទឹកលើរដ្ឋាភិបាលរបស់ខ្លួនលើវិរិជនជាតិរបស់ខ្លួនជាពិសេសអង្គព្រះមហាក្សត្ររបស់ខ្លួនតែម្ដងលោកបាដាបាននិយាយថាព្រះមហាក្សត្រសាម៉ាន់បាននាំឲ្យប្រញ្ញាសាធារណៈរបស់ប្រទេសអារ៉ាប៊ីសាអូឌីតបន្តស៊ើបអង្កេតលើករណីឃាតកម្មនេះយោងទៅតាមច្បាប់របស់ប្រទេសខ្លួនជាពិសេសគឺដើម្បីស្វែងរកការពិតដើម្បីផ្ដល់យុត្តិធម៌ទៅដល់ជនរងគ្រោះនិងជនល្មើសជាពិសេសគឺរដ្ឋាភិបាលរបស់ខ្លួនផ្ទាល់តែម្ដងភារតិរីសារ៉ាអាមេរិកលោកម៉ាខាសារ៉ូបាននិយាយនៅក្នុងសន្និសីទរបស់លោកថាសារ៉ាអាមេរិកសូមកត់ទោសចំពោះការសម្លាប់សម្លាប់អ្នកកាសែតអារ៉ាប៊ីសាអូឌីតហើយការសង្កេតមកចាប់នឹងដំណាភិបគឺមានសារៈសំខាន់ណាស់ហើយវិស្វករជួនមកពីជាង40ប្រទេសដែលចូលរួមក្នុងការជជែកពិភាក្សាជាមួយនឹងក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសិទ្ធិជាតិនោះក៏បានអំពាវនាវឲ្យមានការសង្កេតគួរឲ្យទុកចិត្តនិងមកចាប់ចំពោះការស្លាប់របស់អ្នកកាសែតកាស៊ូជីនេះហើយអគ្គនាយកអូស្ត្រាលីលោក Sally Manfield បានប្រាប់សវនាការរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សថារបាយការណ៍ដែលថាការសម្លាប់នេះត្រូវបានធ្វើជាគម្រោងរៀបចំទុកជាមុននោះគឺជារឿងដ៏គួរឲ្យព្រួយបារម្ភពីព្រោះថាអ្នកកាសែតចាម៉ាកាស៊ូជីនេះជាអ្នកកាសែតរបស់វ៉ាស៊ីនតោនប៉ុស្តិ៍ហើយដែលជាអ្នកដែលដើរតួសំខាន់ក្នុងការរិះគន់ទៅលើរាជាណាចក្រនឹងព្រះមហាក្សត្រនៃប្រទេសអារ៉ាប៊ីសាអូឌីតនេះហើយស្រាប់តែទៅបានគេធ្វើឃាតបែបនេះបាទចា៎អញ្ចឹងរឿងរបស់លោកដែលអ្នកកសែតនៅអារ៉ាប៊ីសាអូឌីតនេះមិនត្រឹមតនៅក្នុងស្រុកទេចាអន្តរជាតិហើយសូម្បីតសហរដ្ឋអាមេរិកហ្នឹងសូម្បីលោកដូណាត្រាំផ្ទាល់តែម្ដងហ្នឹងក៏ជួយធានាអះអាងនៅក្នុងការស្វែងរកនៅជនដែលដល់ជនបង្កនៅក្នុងករណីសម្រាប់លោកដែរអញ្ចឹងលោកអ្នកកសែតនេះគឺល្បីមែនតើហើយមានធ្វើការរិះគន់ទៅដល់រាជវង្សរបស់អារ៉ាប៊ីសាអូឌីតហ្នឹងក៏ខ្លាំងក្លាប៉ុន្តែជាក់ស្ដែងនេះឃើញអឡម៉ង់បារាំងអង់គ្លេសដែលជាប្រទេសនាំជួអាវុធធំៗទៅអារ៉ាប៊ីសាអូឌីតហ្នឹងបានផ្អាកការនាំជួអាវុធរបស់ខ្លួនរហូតដល់ស្វែងរកការពិតឃើញថាតើអារ៉ាប៊ីសាអូឌីតពិតជាតាក់ទងនឹងការស្លាប់ឬមិនតាក់ទងបាទហើយប៉ុន្តែយ៉ាងណាក៏ដោយស្ថាបតាក្រុមហ៊ុនធំៗអាមេរិកពេលដែលអារ៉ាប៊ីសាអូឌីតឬនឹងកាត់ឡើងព្រៀងហ្នឹងអារ៉ាប៊ីសាអូឌីតបង្កើតនៅពិព័រណ៍បាទធំៗនៅប្រទេសហ្នឹង
ឃើញក្រុមហ៊ុនអាមេរិកអបអង្ការគឺទៅតែចូលរួមដដែលបាទអញ្ចឹងគេអត់សូវយល់ដែរព្រោះថារឿងនយោបាយផ្សេងទៅតែរឿងផលចំណេញនឹងលុយផ្សេងទៅទេបាទចាអរគុណ